កែរំចង់បដញ្ញាចិននិងសម្រកទម្ងន់មកត្រឹម75គីឡូក្រាមនឹងទៅប្រកួតយ៉ាងតិច4ឆ្នាំទៀតបងប្អូនជាទីគោរពរាប់អានបាននិយាយអំពីកីឡាករកែរំចង់ដែលត្រូវបានគេស្គាល់ថាគឺជាកីឡាករជើងខ្លាំងមួយរូបនៅលើសង្វៀនប្រកួតលោកធ្លាប់ប្រកាសនេះពេលកន្លងទៅថាលោកមិនប្រកួតជាមួយនឹងខ្មែរគ្នាទេហើយមួយរយៈចុងក្រោយនេះកែរំចង់ក៏កំពុងតែទទួលបានគូប្រកួតយ៉ាងច្រើនជាពិសេសជាមួយនឹងជនជាតិថៃដែលការប្រកួតនៅលើសង្វៀនទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសកំពុងតែអង្រួននៅលើវិស័យកីឡានិងនៅលើវិស័យកីឡាផ្ដាល់ដែលធ្វើឲ្យមហាជនស្គាល់ឈ្មោះយ៉ាងច្បាស់ចំពោះកែរំចង់ទោះបីជាកែរំចង់រូបគេមានអាយុកាន់តែជ្រៀលជ្រែប៉ុន្តែនៅក្នុងនោះគីឡូក៏ចាប់ផ្ដើមកើនឡើងជាបន្តបន្ទាប់ពីមួយថ្ងៃទៅមួយថ្ងៃប៉ុន្តែកីឡាករជើងខ្លាំងរូបនេះក៏បានប្រកាសថារូបលោកនឹងមិនបណ្ដែតបណ្ដោយឲ្យគីឡូឡើងទៀតទេលោកនឹងធ្វើការយ៉ាងណាដើម្បីឲ្យគីឡូរបស់លោកស្រកការប្រកាសរបស់លោកកែរំចង់នៅពេលនេះផងដែរធ្វើឲ្យមហាជនខ្មែរមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលគីឡូរបស់កីឡាករកែរំចង់កាន់តែឡើងក្រើតក្រើតប្រៀបបានដូចជាផ្លុំពេតប៉ោងនោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតខ្លាកំណាច់កែរំចង់បានបដិញ្ញាចិត្តថាសម្រកទម្ងន់ឲ្យចុះមកត្រឹម75គីឡូក្រាមហើយថែមទាំងអះអាងថានឹងនៅបន្តអាជីពការប្រកួតប្រដាល់នេះយ៉ាងហោចណាស់4ឆ្នាំទៀតព្រោះថាចិត្តនៅតែស្រឡាញ់វិស័យមួយនេះដដែលហើយកម្លាំងរបស់លោកក៏នៅតែមាំមួនដោយពីមុនដដែលនៅឡើយយ៉ាងណាមិញជើងខ្លាំងគុណខ្មែរកែរំចង់បានឲ្យដឹងថាបច្ចុប្បន្ននេះរូបលោកគឺអាចសម្រកទម្ងន់មកត្រឹម79គីឡូក្រាមប៉ុន្តែនៅពេលខាងមុខរូបលោកនឹងបន្តខិតខំប្រឹងប្រែងសម្រកបន្ថែមទៀតឲ្យបាននៅយ៉ាងតិចត្រឹម75គីឡូក្រាមនិងដើម្បីចូលរួមប្រកួតផ្សេងៗទៀតព្រោះថាតែប្រកួតគីឡូធំរូគេនឹងតែងតែជួបដៃគូខ្ពស់ពោះជាងខ្លួននិងមួយវិញទៀតគឺខ្លាកំណាចខេត្តបាត់ដំបងរូបនេះបានអាងថានឹងទៅប្រកួតយ៉ាងតិច4ឆ្នាំទៀតពីព្រោះថាកម្លាំងរបស់លោកនឹងនៅតែខ្លាំងនៅតែដូចពីមុនសំឡេងរបស់លោកកែរំចង់ដែលបាននិយាយចំពោះការរំលឹកផងដែរថាខ្លាកំណាចកែរំចង់គឺធ្លាប់បានខកខានចំពោះការឡើងសង្វៀនប្រកួតអរិយ្យពេលប្រមាណជា2ឆ្នាំដោយសារតែវិបត្តិ COVID-19 ហើយមិនមានកីឡាករបរទេសចូលមកប្រកួតគណៈដែលជើងខ្លាំងរូបនេះបានបដិញ្ញាចិត្តថានឹងមិនប្រកួតជាមួយនឹងកីឡាករខ្មែរទៀតនោះទេការខកខាននោះគឺបានធ្វើឲ្យទម្ងន់របស់កីឡាករនេះឡើងជិតដល់100គីឡូក្រាមប៉ុន្តែបច្ចុប្បន្ននេះការប្រកួតរបស់កីឡាប្រដាល់ជើងខ្លាំងនឹងជើងចាស់រូបនេះបានសម្រកទម្ងន់មកត្រឹម80គីឡូក្រាមហើយលោកនឹងបន្តសម្រាប់បន្ថែមទៀតដើម្បីឡើងលើសង្វៀនប្រកួតជាមួយនឹងកីឡាករផ្សេងផ្សេងមកពីក្រៅប្រទេសនិងប្រកួតចុងក្រោយបានផ្ដួលគូប្រកួតរបស់ខ្លួនជាសញ្ជាតិបារាំងឲ្យសន្លប់នៅក្នុងទឹកទី2នៅក្នុងខេត្តសៀមរាបនៅពេលកន្លងទៅនេះគឺជារឿងមួយដែលកែរំចង់គាត់បដិញ្ញាចិត្តថាគាត់នឹងចង់ធ្វើយ៉ាងណាដើម្បីឲ្យគាត់នឹងអាចសម្រកទម្ងន់បានបន្ថែមទៀតដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា